ស្វាគមន៍មកកាន់មីស្ទ័រថ្មីហាប្រាំ ឆ្នាំជាអ្នកជំនួយអាចារ្យរដ្ឋត្រប់នៅទីក្រុងបេជីងហើយបានខ្លាយជាស្ត្រីអ្នកមានទ្រព្យសម្បត្តិដ៏ស្ដុកស្ដម្ភបំផុតនៅប្រទេសចិនប្រចាំឆ្នាំ2006នេះដែលមានទ្រព្យអសរុបរហូតទៅដល់ 500 ដែលអធិរាជសម្ដែងជាតួអង្គថាងជេងនៅក្នុងខ្សែភាពយន្តរឿងព្រះគូថាងជេងអាចេងទៅចំណងធម៌មនុស្សបន្ទាប់ពីរៀបការជាមួយអ្នកស្រីឈឿនលីហួរដែលមានវ័យច្រើនជាងលោក 6 ជាច្រើនឆ្នាំកន្លងទៅនេះគេសង្កេតឃើញថាចំណងអាពាហ៍ពិពាហ៍នេះប៉ិតជាមានភាពសុខដុំរមនាដូចគូស្វាមីវ័យក្មេងនៅតែជាដែរតើទោះជាមានការងារមមាញឹកក្តីទោះជាអ្នកទាំងពីរតើបំពេញកិច្ចការនៅទីឆ្ងាយទាំងនៅក្នុងស្រុកនិងនៅក្រៅប្រទេសក៏ដោយក៏ពួកគេតែងតែឆ្លៀត អ្នកស្រីឈឿនលីហួរកើតនៅឆ្នាំ1941នៅទីក្រុងប៉េកាំងអាកាលពីនៅវ័យក្មេងដោយសារតែ ជីវភាពក្រុងគ្រួសារត្រូវតោកគ្រួសារក្រតោកយ៉ាងនោះពេលចូលរៀននៅកម្រិតមធ្យមសិក្សាមិនទាន់ចប់សពគ្រប់ក៏ឈប់រៀនតែម្ដងប៉ុន្តែដោយសារតែអ្នកស្រីមានគូក្បាលជាអ្នកជំនួយនិងមានភាពរុះរេរាក់ទាក់ផងនោះទើបនៅឆ្នាំ1977អ្នកស្រីបើកហាងលក់ដូរ គ្រឿងសង្ហារឹមនៅទីក្រុងប៉េកាំងហើយនៅមកទស្សវត្សឆ្នាំ1980បានមករស់នៅទីក្រុងហុងកុងរស់នៅទីក្រុងហុងកុងបានប្រមាណឆ្នាំប៉ុណ្ណោះអ្នកស្រីបានត្រឡប់មកប្រកបរបរជាមួយនៅអាស្រុកកំណើតវិញគឺទីក្រុងប៉េកាំងដោយប្រកបអាជីវកម្មផ្នែកអចលនទ្រព្យ ដែលសព្វថ្ងៃនេះអ្នកស្រីឈឿនលីហួរមានតួនាទីជាប្រធានក្រុមហ៊ុន Fuwai International Group ដោយមានទ្រព្យសម្បត្តិសរុប 55,000,000 យេន Rimutengok nih sembrang kering-kering deket tentu nang
mặt hàng chênh là phần phân thang chênh là khai chi mà ha khai chi sạc rây miên trọc cho nó nó tự tế chân là khi mà anh thua cả thả vị mai ở phần mà anh tìm một nếp có đó là thích mình chọc phòng đài nó bây giờ thôi khi mà anh có xung đồng hồn cái cục đề tìm bình mà thích học nghề trần tình này mà xung một cùng.